ហេតុការណ៍ព័ត៌មានជាបន្តនៅពេលនេះគឺតាក់ទងទៅនឹងចាប់បានជនសង្ស័យរំលោភហើយសម្លាប់និងបែកធ្លាយរឿងរំលោភមួយករណីទៀតទៅលើស្ត្រីជនជាតិវៀតណាមម្នាក់នៅរសៀលថ្ងៃទី10ខែសីហាឆ្នាំ2017ស្នងការនគរបាលខេត្តស្វាយរៀងបានធ្វើសន្និសីទកាសែតបង្ហាញមុខជនសង្ស័យ2នាក់ដែលរំលោភសម្លាប់នារីវ័យ18ឆ្នាំបម្រើការងារនៅកាស៊ីណូ Good Luck ស្ថិតនៅក្នុងក្រុងបាវិតដែលប្រជាពលរដ្ឋប្រទះឃើញសាកសពកាលពីថ្ងៃទី4ខែសីហាឆ្នាំ2017នោះស្រាប់តែជនសង្ស័យបានសារភាពថាធ្លាប់រំលោភសម្លាប់ជនជាតិវៀតណាមម្នាក់ទៀតកាលពីថ្ងៃទី22ខែមេសាឆ្នាំ2017ខណៈដែលនារីវៀតណាមនោះជិះរថយន្តរបស់ពួកគេចេញពីភ្នំពេញមកស្វាយរៀងលោកឧត្តមសេនីយ៍តូកឹងខុនស្នងការនគរបាលខេត្តស្វាយរៀងបានឲ្យដឹងថាកម្លាំងស្នងការដ្ឋាននគរបាលខេត្តបានតាមប្រមាញ់ឃាតករគឺបានដឹងតម្រុយខ្លះហើយរហូតដល់វេលាម៉ោង8ព្រឹកថ្ងៃទី8ខែសីហាសមត្ថកិច្ចក៏ធ្វើការស្រាវជ្រាវនិងឃាត់ខ្លួនជនសង្ស័យម្នាក់ទៀតឈ្មោះឆៃសុជាតិភេទប្រុសអាយុ35ឆ្នាំជាអ្នករត់តាក់ស៊ីរស់នៅភូមិព្រៃតាញឃុំខ្សាច់ស្រុកកំពង់រោដែលជាប់ទាក់ទងក្នុងករណីឃាតកម្មកាលពីថ្ងៃទី2ខែសីហានៅក្រុងបាវិតនៅពេលឃាត់ខ្លួនសមត្ថកិច្ចបានឆែកឆេរនៅលើខ្លួនប្រាណរបស់ជនសង្ស័យរកឃើញខ្សែកមួយខ្សែនិងចិញ្ចៀនមួយវង្សលោកបានបន្តថាឆ្លងតាមការសាកសួររហូតដល់ម៉ោង2រសៀលជនសង្ស័យក៏ឆ្លើយសារភាពថាកាលពីថ្ងៃទី2សីហាខ្លួននឹងគូកនម្នាក់ទៀតឈ្មោះផ្លេកម៉ូនីភេទប្រុសអាយុ28ឆ្នាំជាអ្នករត់តាក់ស៊ីរស់នៅភូមិឃុំជាមួយគ្នាពិតជាបានរួមដៃគ្នាប្រព្រឹត្តអំពើរំលោភទៅលើនារីរងគ្រោះអាយុ18ឆ្នាំឈ្មោះសុវណ្ណសុម៉ាលីននៅក្នុងរថយន្តរុញរត់កោសម្លាប់ថែមទាំងយកទៅបោះចោលនៅចំណុចផ្លូវលំក្នុងភូមិតាពៅសង្កាត់បាវិតក្រុងបាវិតប្រកាសមែនរហូតដល់វេលាម៉ោងប្រមាណ 3:20 នាទីថ្ងៃទី8ខែសីហាកន្លងទៅនេះសមត្ថកិច្ចក៏បានឃាត់ខ្លួនជនសង្ស័យឈ្មោះផ្លេកម៉ូនីម្នាក់ទៀតនៅរាជធានីភ្នំពេញលោកឧត្តមសេនីយ៍តូបានបន្ថែមទៀតថាជនសង្ស័យទាំងពីរនាក់នេះគឺធ្លាប់បានរំលោភសម្លាប់នារីជនជាតិវៀតណាមម្នាក់ទៀតកាលពីថ្ងៃទី22ខែមេសាឆ្នាំ2017នៅក្រុងបាវិតខណៈដែលនារីរងគ្រោះជិះរថយន្តតាក់ស៊ីរបស់គេពីភ្នំពេញទៅបាវិតនៅពេលបើកឡានដល់ចំណុចផ្លូវតាព្រំប្រហែលម៉ោង8យប់ឈ្មោះផ្លេកម៉ូនីបានឲ្យឆាតសុជាតិបត់ចូលបានប្រហែល1គីឡូម៉ែត្រស្ថិតនៅក្នុងភូមិថ្នាញ់សង្កាត់បាទីក្រុងបាវិតក៏ឈប់ឡានពេលនោះឈ្មោះផ្លេកម៉ូនីក៏បានចាប់រំលោភនារីជនជាតិវៀតណាមនៅក្បែរប្រឡាយទឹកតាមបណ្ដោយផ្លូវតាព្រំតែដោយនារីរងគ្រោះស្រែកឈ្មោះផ្លេកម៉ូនីក៏ច្របាច់កនារីវៀតណាមរហូតសន្លប់ហើយរំលោភបានសម្រេចទើបឈ្មោះឆៃសុជាតិចូលទៅរំលោភម្ដងពេលនោះឆៃសុជាតិមិនមានអារម្មណ៍ឈ្មោះផ្លេកសូនីក៏អូសនារីជនជាតិវៀតណាមមកទម្លាក់ចោលនៅក្នុងប្រឡាយទឹកហើយយកគល់អូសសង្កត់ពីលើរួចក៏បានចេញឡានមកផ្សារជីភូវិញបច្ចុប្បន្នជនសង្ស័យទាំងពីរនាក់នេះត្រូវបានបញ្ជូនទៅតុលាការហើយកាលពីល្ងាចថ្ងៃទី10ខែសីហាឆ្នាំ2017និងឃុំខ្លួននៅពន្ធនាគារខេត្តស្វាយរៀងផងដែរ